ទ្រាំមិនបានលោកមេរិធីឲ្យតាមរកសាន់តាខេអេយកមកប្រដៅដែលបកគោរូបនេះបានប្រព្រឹត្តនៅទង្វើដ៏អសិលធម៌ដោយដែលប្រិយមិត្តបានជ្រាបហើយថារូបសំណាកសេះសមុទ្របាញ់ទឹកដែលស្ថិតនៅក្នុងខេត្តកំពតកំពុងតែក្លាយជាគោលដៅទេសចរដ៏ទាក់ទាញរបស់អ្នកទេសចរជាតិនិងអន្តរជាតិជាច្រើនមកទស្សនាកំសាន្តនៅទីនេះបន្ទាប់ពីរដ្ឋបាលខេត្តកំពតបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការកាលពីពេលថ្មីៗកន្លងមកនេះហើយថ្មីនេះស្រាប់តែតារា Facebook ដែលមានរហស្សនាមថា Santa KH បានឈរថតរូបជាមួយនឹងរូបសំណាកសេះសមុទ្រកំពុងតែបាញ់ទឹកដែលមើលទៅដូចជា Santa កំពុងតែឈរបាញ់នោមនិងបានបង្ហោះនៅក្នុងបណ្ដាញសង្គមបានធ្វើឲ្យមហាជនមានការខឹងសម្បានិងរិះគន់ជាខ្លាំងដោយបានឃើញបែបនេះលោកមេរិធីដែលជាអ្នកអត្ថាធិប្បាយព័ត៌មាននៅហងមាសដល់ល្បីល្បាញមួយរូបទ្រាំមិនបានក៏បានចែករំលែកនៅរូបខាងលើដែលបានបង្ហោះតាមរយៈគណនី Facebook មួយដែលមាន caption ថាលេងសើចថោកទាបជ្រុលពេកហើយនេះជាកន្លែងទេសចរគួរតែបញ្ចេញសកម្មភាពឲ្យសមរម្យបើនៅសង្ហបុរីជាប់គុកហើយព្រោះធ្វើសកម្មភាពមើលងាយរូបតំណាងប្រទេសគេលោកមេរិធីក៏បានលើកឡើងបែបនេះថាតាមរោគបកគលនេះយកមកបដៅផងកន្លែងគេខំធ្វើដើម្បីតេទៀងទេសចរបែជាមកលេងឆ្កួតការថតបង្ហោះរូបលើបណ្ដាញសង្គមរបស់ម្ចាស់គណនីឈ្មោះ Santa KH ដែលបង្ហាញពីកាយវិការមិនសមរម្យនៅតំបន់ទេសចរនៃរូបសំណាកសេះសមុទ្របាញ់ទឹកលោកឥដាំសណៃតូម៉ៅច័ន្ទមធុរិតស្នងការនៃស្នងការដ្ឋាននគរបាលខេត្តកំពតបានប្រកាសអញ្ជើញម្ចាស់គណនីខាងលើឲ្យចូលខ្លួនមកបំភ្លឺនិងធ្វើការអប់រំប៉ុន្តែបើតាមការបញ្ជាក់បន្ថែមរបស់លោកស្នងការថាករណីនោះអ្នកប្រព្រឹត្តល្មើសនឹងមិនមានទោសធ្ងន់ធ្ងរអ្វីនោះទេគ្រាន់តែហៅមកដោះក្អែលតែប៉ុណ្ណោះលោកស្នងការបានបញ្ជាក់តាមរយៈការខមមិននៃការផុសបញ្ជាក់ថាល្ងាចថ្ងៃទី25ខែមេសាឆ្នាំ2024នេះលោក Santa KH នឹងឡើងមកជួបលោកនៅស្នងការដ្ឋាននគរបាលខេត្តកំពតតាមរយៈខមមិនក្នុងផុសនោះលោកស្នងការបញ្ជាក់ថាករណីបាទគ្រាន់តែអប់រំណែនាំមិនមានទោសពៃធ្ងន់ធ្ងរនោះទេតែការថតបញ្ចេញប្រដាប់ភេទនេះគឺពិបាកនឹងទទួលយកណាស់នៅប្រទេសគេក៏មានច្បាប់ហាមឃាត់ដែរចំពោះកាយវិការមិនសមរម្យគួរជម្រាបថាម្ចាស់គណនី Facebook ដែលមានឈ្មោះថា Santa KH ត្រូវបានគេស្គាល់ថាជាអ្នកផលិតមាតិកាវីដេអូនិងជាតារា TikTok ដ៏ល្បីឈ្មោះមួយរូបបានបង្ហោះរូបភាពជាប់ជាមួយនឹងរូបសំណាកសេះសមុទ្រដែលជាកាយវិការមិនសមរម្យធ្វើឲ្យបងប្អូនមហាជនផ្ទុះការរិះគន់ឥតសំចៃមាត់ជាមួយនឹងមតិរិះគន់ជាច្រើនពីសំណាក់បងប្អូនមហាជនលោកឥដាំសណៃតូម៉ៅច័ន្ទមធុរិតស្នងការខេត្តកំពតបានលើកឡើងដែរថានេះជាទង្វើគ្មានសីលធម៌និងជាគំរូអាក្រក់ហើយនេះជាការមាក់ងាយមកលើការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំខេត្តកំពតលោកស្នងការក៏បានស្នើឲ្យម្ចាស់គណនី Facebook រូបនោះលុបរូបដែលបានបង្ហោះលើបណ្ដាញសង្គមចេញជាបន្ទាន់សូមបញ្ជាក់ថាក្រោយរងនៅការរិះគន់ពីសំណាក់មហាជនដោយទឹកបាក់ទំនប់នារដូវវស្សានិងទទួលបានការអញ្ជើញពីលោកឥដាំសណៃតូស្នងការខេត្តកំពតនៅថ្ងៃទី25ខែមេសានេះម្ចាស់ account ឈ្មោះ Santa KH ក៏បានបង្ហោះសារសុំទោសជាសាធារណៈនៅលើគណនីរបស់ខ្លួនផងដែរដោយលើកឡើងបែបនេះថាជាដំបូងសូមគោរពដល់ថ្នាក់ដឹកនាំនិងគោរពបងប្អូនខ្មែរយើងទូទាំងប្រទេសខ្ញុំបាទសុំសារុនហៅ Santa សូមចេញមុខដឹងនៅកំហុសឆ្គងដែលបានថតរូបមិនគប្បីជាមួយនឹងរូបសំណាកសេះសមុទ្រដោយអចេតនាខ្ញុំពិតជាសូមទោសបងប្អូនជ
នរួមជាតិសូមទោសដែលខ្ញុំថតរូបខ្វះការគិតបង្ហាញកាយវិការមិនល្អមកពីខ្ញុំពុំសូវមានចំណេះដឹងគិតមិនបានវែងឆ្ងាយសារសូមទោសរបស់លោកក៏បានភ្ជាប់មកជាមួយនៅការបកស្រាយបន្ថែមទៀតថាតាក់ទងនឹងរូបភាពបៃធ្លាយគឺជារូបភាពខ្ញុំថតកំសាន្ត copy style តាមបងប្អូននឹងបានយកមកដាក់ក្នុង story លេងនៅម៉ោង12យប់តែ3នាទីក៏បានលុបចេញវិញភ្លាមៗព្រោះគិតថារូបមានសកម្មភាពមិនសមរម្យសម្រាប់ការថតរូបនេះគឺពិតជាគ្មានគោលបំណងមើលងាយរូបសំណាកសេះសមុទ្ររបស់ប្រទេសខ្ញុំឡើយកំហុសមួយនេះលោកនឹងចងចាំអស់មួយជីវិតនិងមិនឲ្យមានលើក្រោយទៀតឡើយនិងសង្ឃឹមថាបងប្អូនជនរួមជាតិនឹងអត់ឱនឲ្យរូបលោក